ព័ត៌មានកម្សាន្ត update today សូមស្វាគមន៍។ឃ្លីរសិល្បៈចរន្តឆ្នាំដួងសូរិមាប្រែប្រួលរូបរាងខ្លាំងព្រមទាំងសັນ約វិលចូលសិល្បៈវិញ។អតីតតារាសម្តែងស្រីល្បីឈ្មោះដួងសូរិមាត្រូវជាប្អូនស្រីបង្កើតរបស់កញ្ញាដួងសូរីដាបានបាត់មុខពីសិល្បៈចរន្តឆ្នាំព្រោះតែមកមានញឹកនៅមុខរបបផ្ទាល់ខ្លួនមិនបានបង្ហាញមុខក្នុងខ្សែភាពយន្តឬក៏ចម្រៀងកាយវិការណាមួយឡើយ។ ក្រៃបាយពីសិល្បៈចរន្តឆ្នាំកញ្ញាប្រែប្រួលរូបរាងខ្លាំងខុសប្លែកពីមុនដែលពេលនេះកញ្ញាឡើងគីឡូច្រើនជាងមុន តែយ៉ាងណាក៏ដោយនៅក្នុងជំនூបជាមួយលោកអេកូវ៉ាក់សំងដែលជាអ្នកដឹកនាំសម្ដែងនៅហងមីកញ្ញាក៏បានសន្យាថានៅវេលត្រលប់ចូលសិល្បៈវិញក្រោយពេលដែលកញ្ញាសម្រក់គីឡូបានសម្រេច10គីឡូកញ្ញាមិនចោលសិល្បៈទេព្រោះនេះជាអាជីពដែលកញ្ញាស្រឡាញ់តែកញ្ញាមិនទាន់សន្យាថាពេលណានោះទេព្រោះតែពេលនេះកញ្ញាកំពុងតែមកមីញឹកខ្លាំងជាមួយនឹងមករបបបន្តខ្លួនដែលសប្ដងថ្ងៃកញ្ញាជាមច្ឆាហាងថៃរដ្សាសម្រាប់មួយកន្លែងផងដែរគួររំលឹកថាកញ្ញាឌួងសូរីម៉ាជាអតីតតារាសម្ដែងដ៏ល្បីឈ្មោះមួយរូបតាមរយៈការសម្ដែង MV ជា នឹងការងារជាពិធីការនេះផងដែរក្រៅមុខកញ្ញាក៏ផ្អាកការងារសិល្បៈព្រោះតែកញ្ញាមកមានញឹកទៅរៀនបន្ថែមទៀតនៅក្រៅប្រទេសដើម្បីពង្រឹងមុខរបរផ្ទាល់ខ្លួនតែយ៉ាងណាក្តីសង្ឃឹមថាកញ្ញានឹងវិលត្រឡប់ចូលសិល្បៈវិញបានសម្រេចនៅក្នុងពេលឆាប់ៗខាងមុខនេះ នៅទីបញ្ផុតរបស់បវរកញ្ញាជប៉ុនដែលកំណត់អ៊ុយក្រែនបោះបង់មកកត់តោះតែបានមែនក្រៅពីទទួលដំណែងជាបវរកញ្ញាជប៉ុនថ្មីថ្មីនេះស្រាប់តែការឆ្លុះប្រកាយគ្នារវាងប្រជាជនជប៉ុននិងអ៊ុយក្រែនដោយសារតែដំណកំណត់របស់បវរកញ្ញា كار ូលីណាទើបតែធូរស្បើយឥឡូវនេះម្ចាស់មកកត់ Miss Japan ឆ្នាំ2024បានប្រកាសបោះបង់ដំណែងព្រោះតែផ្ទុះរឿងអាស្រូវថ្មីមួយទៀតគឺនាងគឺជាបវរកញ្ញាដែលទើបតែរៀបការរួចហើយលះអតីតសញ្ញាមតតខ្លួនគណៈកម្មវិធីដើរជ្រើសរើសតែនៅលីវតែប៉ុណ្ណោះ សមគុ <tars> ំបវរកញ្ញាជប៉ុនដែលជាអ្នករៀបចំការវីធីប្រគួតស្រោចនៅក្នុងប្រទេសនេះបានប្រកាសការពីមួយសម្មិនថាក្រុមការងារទទួលបានសំណើសុំដកខ្លួនពីខារូលីណានៅក្នុងដំណែងជាបវរកញ្ញាក្រមអកត់ Miss Japan ឆ្នាំ2024ហេតុផលព្រោះតែខុសលក្ខន្តិកៈនៅក្នុងការវីធីដំរីពីដំបូងគ្មាននារីម្នាក់ដឹងថានាងមានគ្រួសារនោះទេក៏ប៉ុន្តែដោយសារតែទេស្សនវ代មួយបានជួបផ្សាយបកអក្រាតថាបវរកញ្ញាខារូលីណាបានរៀបការរួចទៅហើយជាមួយវិជ្ជៈបណ្ឌិតអនឡាញដ៏មានឥទ្ធិពលម្នាក់តើបសម្័យខ្លួនសម្រាប់ប្រកាសដក ខ្លួននឹងទទួលយកការពិតថានាងធ្វើខុសលក្ខន្តិកៈកម្មវិធីបន្ទាប់ពីសម្ដេចបវរមាកតខារូលីណាបានសរសេរលើបណ្ដាញសង្គមថាខ្ញុំពិតជាសោកស្ដាយចំពោះបញ្ហាដែលខ្ញុំបានបង្កនិងក្បត់អ្នកគ្រប់គ្រងរបស់ខ្ញុំដូចនេះសម្រាប់អ្នករៀបចំកម្មវិធីក៏មិនបានដាក់បន្តុកឬបដិងផ្ដាល់អ្វីទៅកាន់បវរកញ្ញារូបនេះដែរព្រោះថាពួកគេចង់ដោះស្រាយរឿងដោយសន្តិវិធី AI អាចនឹងសម្រាប់ឧបករណ៍តន្ត្រីឧបករណ៍ចំនួនថ្មីដែលឆ្លាតវៃមួយប្រភេទដែលមានសមត្ថភាពជំនួសឧបករណ៍តន្ត្រីជាច្រើនប្រភេទនៅក្នុងបន្ទប់ផតសំឡេងនៃសាកលវិទ្យាល័យ Queen Mary នៅក្នុងទីក្រុង London ចក្រភពអង់គ្លេសក្រុមអ្នកស្រាវជ្រាវបច្ចេកវិទ្យាកម្ពុជាតេសាលំងឧបករណ៍ចំនួនថ្មីមួយប្រភេទដែលដំណើរការដោយបញ្ញាសពនិមិត្តឬ AI ដ៏អស្ចារ្យឧបករណ៍ចំនួនថ្មីដែលគួរឲ្យចាប់អារម្មណ៍នេះមានឈ្មោះថា Hita ឧបករណ៍ចំនួនថ្មីដែលគួរឲ្យចាប់អារម្មណ៍នេះមានឈ្មោះថា Hita ដោយអ្នកជំនាញ បានឲ្យរหัสសានីមួយទៀតថាពិភពនិម្មិតនៃតន្ត្រីលោកបាជៈបណ្ឌិតម៉ាធ িউ បាថេតសាស្ត្រាចារ្យជំនាន់ខ្ពស់ផ្នែក Digital Media បានបញ្ជាក់ថាហេតាគឺជាឧបករណ៍ចំនួនថ្មីកម្រិតខ្ពស់បំពាក់ដោយ AI, MIDI និង Sensor ដែលអាចដំណើរការជាមួយគ្នានិង Guitar Score រួមជាមួយនឹងឧបករណ៍តន្ត្រីផ្សេងទៀតបានយ៉ាងពិសេសអស្ចារ្យសូមអរគុណលោកអ្នកដែលបានតាមទស្សនាព័ត៌មានកំសាន្ត Update Today